កុនសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមាននៅបាយឆាកាពិដែលមានរសជាតិឆ្ងាញ់ពិសេសបើបានញ៉ាំហើយប្រកាសជាចង់ញ៉ាំទៀតជាមិនខានជាមួយនឹងវិធីសាស្ត្រនិងតិចនិចក្នុងការកែច្នៃបាយដែលនៅសល់មកចម្អិនឲ្យក្លាយជាបាយឆាដែលមានរសជាតិឆ្ងាញ់មិនចាញ់បាយដែលលក់នៅក្នុងហាងអាហារឬក៏ភោជនីយដ្ឋានទំនើបទេណាបងប្អូនចាហើយជាបាយឆាដែលមានអត្ថប្រយោជន៍ចំពោះសុខភាពនិងរាងកាយរបស់យើងទៀតផងណាសូមបងប្អូនអញ្ជើញមកទស្សនាវិធីចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាណាប៉ុន្តែកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាសម្រាប់គ្រឿងផ្សំពិសេសរបស់នាងខ្ញុំគឺបាយកកចាដែលសល់ច្រើនពេលអាហារពេលល្ងាចពីម្សិលមិញបងប្អូនដោយសារតែកូនក៏ចង់ញ៉ាំ burger ចាហើយនាងខ្ញុំក៏មានជាមួយនឹងសាច់ជ្រូក3ជាន់ចំនួន3ខាំចាហើយក៏មានបន្លែបន្ថែមដូចជាត្រសក់សណ្តែកគួរចាជាមួយនឹងការ៉ុតជាមួយនឹងម្នាស់ចាចុងក្រោយគឺនាងខ្ញុំមានជាមួយនឹងស្វាយខ្ចីណាបងប្អូនសម្រាប់គ្រឿងផ្សំផ្សេងទៀតមានដូចជាខ្ទឹមសខ្ទឹមក្រហមទឹកស៊ីអ៊ីវចាប្រេងខ្យងកាពិទឹកត្រីចាក៏មានជាមួយនឹងស្ករសបង្គាក្រៀមចាជាមួយនឹងសាច់ក្រកម្ទេសហិលបងប្អូនចាចុងក្រោយគឺពងទាចាបងប្អូនឲ្យប្រើពងមាន់ក៏បានដែរសម្រាប់ពងទានេះដែរគឺនាងខ្ញុំបន្ថែមមួយគ្រាប់ទៀតនៅពេលដែលនាងខ្ញុំឆាបាយចាឲ្យសូមបងប្អូនជួយបន្ថែមអំបិលខ្នុរនៅក្នុងគ្រឿងផ្សំនេះបន្តិចផងពីព្រោះនាងខ្ញុំមិនបានដាក់បង្ហាញចាសម្រាប់បន្លែសណ្តែកគួរគឺនាងខ្ញុំហាន់ឲ្យខ្លីៗចាសណ្តែកគួរគឺមានវីតាមីន A វីតាមីន C វីតាមីន K និង B complex ចាជាប្រភពនៃប្រូតេអ៊ីនមាននៅជាតិសរសៃខ្ពស់ជាប្រភពនៃសារធាតុរ៉ែមានផ្ទុកនូវកាល់ស្យូមនិងមានប្រយោជន៍ក្នុងការថែរក្សាស្បែកទៀតផងណាចានៅពេលដែលយើងទទួលទានការ៉ុតជាប្រចាំថ្ងៃយើងនឹងទទួលបាននូវអត្ថប្រយោជន៍យ៉ាងច្រើនដូចជាពង្រឹងសុខភាពភ្នែកពង្រឹងសុខភាពស្បែកបញ្ចុះសម្ពាធឈាមជួយក្នុងការរំលាយអាហារនិងជួយសម្រកទម្ងន់ទៀតផងចាសម្រាប់ស្វាយថ្ងៃនេះគឺនាងខ្ញុំកាត់ជាដុំតូចៗចាគឺមិនឈូសទេបងប្អូនផ្លែស្វាយពោពេញទៅដោយវីតាមីន C មានសារធាតុប្រឆាំងអង់ទីអុកស៊ីដង់ចាជួយឲ្យសាច់ស្បែកស្រស់ថ្លាភ្លឺរលោងហើយក្មេងជាងវ័យទៀតផងចាត្រសក់មាននៅកាឡូរីទាបចាល្អសម្រាប់អ្នកបញ្ចុះទម្ងន់និងជួយដល់សុខភាពក្នុងត្រសក់មួយផ្លែមានជាតិទឹក 96% ជួយជំរុញដល់សំណើមចាក្នុងរាងកាយរបស់យើងបានយ៉ាងល្អសម្រាប់ផ្លែម្នាស់មាននៅជីវជាតិចិញ្ចឹមខ្ពស់ទុកនៅសារធាតុប្រឆាំងអុកស៊ីតកម្មចាអាចជួយដល់ការរំលាយអាហារជួយកាត់បន្ថយជំងឺមហារីកចាសម្រាប់ខ្ទឹមក្រហមនេះដែរគឺនាងខ្ញុំធ្វើការកាត់ជាដុំៗដូចគ្នាណាបងប្អូនចាសម្រាប់បាយឆាកាពិនេះដែរគឺមិនអាចខ្វះបានទេបងប្អូនគឺម្ទេសហិលនេះណាចាហើយសម្រាប់ខ្ទឹមក្រហមនេះដែរគឺយើងហាន់សម្រាប់ទុកឆាជាមួយសាច់បងប្អូនចាជាមួយនឹងខ្ទឹមសចិញ្ច្រាំរួចជាស្រេចនេះណាចាបន្ថែមជាមួយនឹងស្លឹកខ្ទឹមផងដែរចាបន្ទាប់មកគឺលាយទឹកកាពិដើម្បីទុកឆាបាយបងប្អូនដែលដាក់កាពិចំនួន1ស្លាបព្រាបាយជាមួយនឹងទឹកក្តៅបន្តិចដើម្បីងាយស្រួលក្នុងការបំបែកកាពិរបស់យើងបងប្អូនយើងជ្រុំកាពិនេះគឺដើម្បីឲ្យរលាយសព្វសិនណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំបន្ថែមជាមួយនឹងស្ករសចំនួន1ស្លាបព្រាបាយចាយើងកូរឲ្យរលាយសព្វចូលគ្នាហើយបងប្អូនយើងទុកទឹកកាពិរបស់យើងនេះមួយឡែកសិនណាចាបន្ទាប់មកគឺនាងខ្ញុំគោះពងទាចំនួន3គ្រាប់ចាដោយបន្ថែមជាមួយនឹងអំបិលខ្នុរចុងស្លាបព្រាបាយជាមួយនឹងស្ករសក៏ចុងស្លាបព្រាបាយដែរចាក្រឡុកពងទាយើងនេះឲ្យរលាយសព្វគ្រឿងផ្សំហើយទើបនាងខ្ញុំបន្ថែមជាមួយនឹងស្លឹកខ្ទឹមមកបងប្អូនបន្តិចដើម្បីឲ្យមានក្លិនឈ្ងុយឆ្ងាញ់ណាចាបន្ទាប់មកគឺហាន់សាច់ក្រកជាដុំតូចៗដូចបន្លែដែរបងប្អូនចាសម្រាប់សាច់ក្រកនេះដែរយើងអាចហាន់ជាបន្ទះក៏បានឬក៏ជាដុំក៏បានដែរតាមចំណង់ចំណូលចិត្តណាចាហាន់សាច់ក្រករួចហើយគឺយើងទុកមួយឡែកសិនដែរណាបងប្អូនខ្ញុំចាប់ផ្ដើមហាន់សាច់ជ្រូកវិញម្ដងបងប្អូនជាទូទៅបាយឆាកាពិយើងប្រើសាច់ជ្រូកដែលមានសាច់ជាប់ខ្លាញ់តិចៗចានៅពេលដែលយើងញ៉ាំជាមួយបាយឆាទៅគឺសាច់នឹងទន់ហើយមានរសជាតិឆ្ងាញ់ទៀតផងចាគ្រឿងផ្សំគឺត្រៀមរួចរាល់អស់ហើយបងប្អូនឥឡូវនេះចូលដល់វគ្គក្តៅវិញម្ដងចានាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆាបន្តិចចាដាក់សាច់ក្រកយើងចូលឆាឲ្យឆ្អិនបន្តិចសិនណាបងប្អូនចាសម្រាប់សាច់ក្រកនេះគឺយើង
ឆាតែបន្តិចគឺឆ្អិនហើយចារួចយើងដួសទុកមួយឡែកសិនណាបងប្អូនចាហើយសម្រាប់ប្រេងឆាដែលចេញពីសាច់ក្រកបងប្អូនគឺយើងដាក់បង្គាចូលឆាឲ្យឡើងឈ្ងុយបន្តិចសិនណាហើយសម្រាប់បង្គានេះដែរគឺយើងត្រូវយកទៅលាងទឹកឲ្យស្អាតសិនណាបងប្អូនចាបន្ទាប់ពីយើងដួសបង្គាចេញហើយគឺយើងបន្ថែមប្រេងឆាបន្តិចចាដាក់ខ្ទឹមសជាមួយនឹងខ្ទឹមក្រហមបងប្អូនចូលឆាឲ្យឡើងឈ្ងុយសិនណានៅពេលដែលខ្ទឹមរបស់យើងឈ្ងុយហើយគឺយើងបន្ថែមសាច់ជ្រូកចូលឆាជាមួយតែម្ដងបងប្អូនដោយបន្ថែមទឹកត្រីកន្លះស្លាបព្រាបាយទឹកស៊ីអ៊ីវកន្លះស្លាបព្រាបាយជាមួយនឹងប្រេងខ្យងកន្លះស្លាបព្រាបាយជាមួយនឹងស្ករស1ស្លាបព្រាបាយបងប្អូនយើងឆាសាច់របស់យើងនឹងឲ្យចូលជាតិជាមួយនឹងគ្រឿងផ្សំសិនណាបន្ទាប់ពីឆាចូលជាតិហើយបងប្អូនគឺយើងបន្ថយភ្លើងមកប្រើត្រឹមតែពាក់កណ្ដាលដើម្បីរំលាយសាច់របស់យើងនេះឲ្យចេញជាតិខ្លាញ់សិនណាគឺយើងរំងាស់តែបន្តិចសាច់របស់យើងនឹងគឺចូលជាតិឆ្អិនល្អតែម្ដងបងប្អូនរួចហើយគឺយើងដួសសាច់របស់យើងនឹងទុកមួយឡែកសិនណាបងប្អូនបន្ទាប់មកគឺយើងដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅដើម្បីចៀនពងទាបងប្អូនសម្រាប់ពងទាគឺយើងត្រូវចៀនឲ្យបានស្ដើងបងប្អូនពងទាគឺមានផ្ទុកនៅសារធាតុចិញ្ចឹមជាច្រើនដូចជាកាឡូរីប្រូតេអ៊ីនជាតិខ្លាញ់កាល់ស្យូមផូស្វ័រនិងកូលេស្តេរ៉ុលបងប្អូនមិនតែប៉ុណ្ណោះនៅមានវីតាមីន A វីតាមីន B វីតាមីន C ជាតិដែកនិងមានបេតាការ៉ូទីនទៀតផងនៅពេលដែលពងទារបស់យើងឆ្អិនណាបងប្អូនគឺយើងត្រូវយកពងទាហ្នឹងទៅហាន់ជាសរសៃបន្ទាប់មកទើបនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅបងប្អូនទើបគោះពងទាចំនួន2គ្រាប់ដាក់ចូលត្រង់នេះគឺនាងខ្ញុំបន្ថែមពងទាចំនួន1គ្រាប់ទៀតបងប្អូនដោយសារតែឃើញថាបាយយើងរៀងច្រើនដែរយើងឆាពងទាឲ្យឆ្អិនតែបន្តិចជាបងប្អូនយើងឆាបាយជាមួយនឹងពងទានេះបងប្អូនឲ្យចូលជាតិគ្នាបានល្អសិនណាយើងឆាជាមួយពងទាបែបនេះធ្វើឲ្យបាយរបស់យើងគឺមានក្លិនឈ្ងុយហើយរសជាតិឆ្ងាញ់ទៀតផងនៅពេលដែលបាយយើងចូលគ្នាសព្វជាមួយពងទាហើយគឺនាងខ្ញុំចាប់ផ្ដើមបន្ថែមជាមួយនឹងទឹកកាពិដែលយើងបានលាយទុកអំបាញ់មិញនេះបងប្អូនបន្ទាប់មកគឺនាងខ្ញុំបន្ថែមបង្គាដែលលីងរួចហើយបន្តិចបងប្អូនដើម្បីធ្វើឲ្យបាយរបស់យើងនឹងកាន់តែមានក្លិនឈ្ងុយបន្ទាប់មកគឺនាងខ្ញុំបន្ថែមជាមួយនឹងទឹកកាពិដែលនៅសល់បងប្អូនគឺយើងបន្ថែមឲ្យអស់តែម្ដងខ្ញុំបន្ថែមកាពិម្ដងបន្តិចដើម្បីឲ្យឆាបាយរបស់យើងស្ងួតហើយចូលជាតិបានល្អឥឡូវនេះបាយឆាកាពិរបស់នាងខ្ញុំគឺឆ្អិនរួចរាល់ហើយបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមរៀបចំដួសបាយឆាដាក់ចូលចានណាបងប្អូនកុំភ្លេចណាសង្កត់បាយរបស់យើងឲ្យណែនល្អផង
ចារួចហើយគឺយកបាយរបស់យើងនេះមករៀបចំដាក់ចានជាមួយនឹងបន្លែបងប្អូនចានាងខ្ញុំរៀបចំបន្លែដាក់ជុំវិញជាមួយនឹងបាយរបស់យើងណាចាយើងអាចកែច្នៃពីបាយដែលនៅសល់ឲ្យคล้ายជាបាយដែលមានរសជាតិឆ្ងាញ់ពិសេសចានៅពេលដែលយើងញ៉ាំជាមួយនឹងបន្លែចម្រុះរសជាតិចម្រុះវីតាមីនហើយចម្រុះពណ៌ទៀតផងចាហើយក៏คล้ายជាបាយដែលមានអត្ថប្រយោជន៍ពិសេសសម្រាប់សុខភាពរបស់យើងទៀតផងណាបងប្អូនចាសម្រាប់រសជាតិវិញណានាងខ្ញុំហ៊ានធានាថាឆ្ងាញ់មិនចាញ់បាយកាពិនៅក្នុងភោជនីយដ្ឋានទំនើបទេណាបងប្អូនចារៀបចំរួចហើយឥឡូវនាងខ្ញុំចាប់ផ្ដើមបើកចានបាយរបស់យើងណាចាអ្វីដែលមិនអាចខ្វះបានគឺម្ទេសហឹរចាចុងក្រោយគឺបន្ថែមស្លឹកខ្ទឹមជាការស្រេចតែម្ដងណាប្រសិនបើបងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំណាកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងបងប្អូនណានឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងជាចុងក្រោយនាងខ្ញុំសូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ